ងក់មួយរត់តែរត់មកអីរែនឹងកាន់តែយកពូទៅឋានផ្អិនណាមក slow slow ឋានហ្នឹងទៅឋានផ្អិនណាជួយយោបាញ់ហើយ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 យោបាំងភ្លើងចុយចុយចូលមកតែពីរគ្រាប់ឯអពើអញ្ចែបែហើយអពើមួយទៀតណាតែហើយអពើແມ່ນតែ2គ្រាប់ទេតែនេះមកហែងតែងាប់មកជួយបាញ់ស្រួលមើលទេអពីអីបតទេបាញ់អត់មានអស់ជាហ្មងបតចុយណុក1រត់តែរត់មកអីរែនឹងកាន់តែយកពូកុំមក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 ទៀតណាជួយសូនស្អីអាយុប៉ុណ្ណាខ្លាំ100ប៉ុណ្ណាគឺថាខ្លាំ100ប៉ុណ្ណាខ្ញុំកាន់អំហ្វលមើលរំលងមិនដឹងមកទេអឺ love you ហ្នឹងកាន់អំហ្វលមែនតែហ្នឹងសាក់លោតហើយតែហ្នឹងគេបាញ់ក្របមិញមើលនេះມັນ drop នឹងហូរចំមកអត់ឃើញមកទេឡើងតែញៀមមិនដឹងលើសំឡេងចុយបកកាគេរត់មកបកកាស្នងទៀតឲ្យឲ្យបងខ្សែមួយឆ្ងាញ់កូន6នេះអត់ចង់ហ៊ានបាញ់បតហ្មងបតវាប្រហើនពេកទោះកូកាស្នងទៀតហេមិនមែនដូចឯងទេចូលមកទេមកទេឈាមរហូតលហាច្បាប់មកសំណាក់ស្នុកសោះជើងដៅតើសូមមកតើអ
ma AM ឈ្ងុយអាយើយអើឈ្ងុយអាអូនោះពាក់អាស្មៃពីរនេះជើរត់អីចឹងហ៎អឺរត់ចឹងមើលវារត់ចឹងមិនតាន់បាញ់យើមើលវាឈប់ណៃណាចុះឃើញយើង Let's go អឺឃើញមែនអូខេខ្ញុំដឹងថាប្អូនឯងដឹងថាប្អូនឯងតដៃតាអាហាអូម៉ាក់អំដៃអើយក្ដួយម៉ែវាអឺឈឺអត់ចានេះបាញ់សាហាវទៅមិនដាក់ស្គប់ផងងាប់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 មិនហើយចាសាហាវមិនដាក់ស្គប់អីហេយេដល់ kill អត់ទេដល់ kill បាត់ទេព្រួយម៉ែវាឃើញឯងទៀតហ៎អីកាន់យូជីអីអឹមចុយហើយសោះ3ធីមធីមមនុស្សសោះ2នាក់អរទេបាំងដាំឈើលឹបមួយលឹបណុកកដាក្បាលអូមែនណយងាប់ចុយណានេះបាច់ឲ្យដាក់ស្គប់ទៅហាវិញចៃបាញ់ទៅហាដាក់ឃើញបាញ់ឲ្យដាក់ស្គប់ចុយអត់ស្រួលទេកាន់អេជីទៀតនៅនៅមុខអត់ដឹងថានៅក្រោយទេដឹងដឹងវិញអឺទីខាន់បាត់ចូលមកលេសាហើយ